មន្ត្រីរាជការតែ50ដុល្លារទេមួយខែនិយាយពីជិះស Range Rover ឡាន10 20ម៉ឺនផ្ទះនៅសុទ្ធតែវិឡាបងប្អូនប្រាក់ខែ95ហូបតនេះ5រាល់ថ្ងៃឆ្ងល់ទេឆ្ងល់អត់បើឆ្ងល់ហូមួយមកអញនិយាយពីអ៊ំសែនមិនក៏សួរតែគាត់ខុសអីវីអម៉ែអត់ដឹងម៉ែខុសអីទេហ៎បងប្អូនចាំឆ្លើយគាត់ដឹងតិចមើលអ្នកណាគេស៊ីបាយវត្តកាលពីមុនអ្នកណាគេឲ្យប៉ូលីសវាយលោកអ្នកណាគេលក់ប្រឆាវត្តទៅចាំមើលតែពេលខ្លួនឯងទៅបានកន្លែងណាពោជាមែនទេប្រឆាវត្តក៏លក់ដែរមែនទេនិយាយពីកងត្រា99ឆ្នាំឲ្យចិនឲ្យយន្តដឹងដូរមកវិញអីគេកាភ្លើងហើយកភ្លើងយកមកធ្វើអីយកមកទុកបាញ់រាជខ្មែរទៀតមែនអត់ទ្រាំទៀតទេមែនទេមិនមែនហូរឲ្យលឺលឺមួយមើលនិយាយពីបងប្អូនអាជីវករក៏ថាអញ្ចេះអើយបាតកម្មទៅខំប្រឹងបាតកម្មឲ្យឈ្នះគាត់ឧបត្ថម្ភបន្ថែមព្រោះថារងថ្ងៃវាលក់អត់ដាច់ស្រាប់ហើយបាតកក៏បងប្អូនកម្មករកម្មការនេះប្រាក់ខែទៀតគេមានលុយណាមកទិញអីណាមែនទេបើជួទេអស់លុយឥឡូវយើងចឹងតែបាតកម្មឈ្នះប្រាក់ខែខ្ពស់ទិញរាល់ថ្ងៃហ្នឹងមែនទេអ្នកណាគេមិនចង់លុយអ្នកណាគេមិនចង់ហឹងហាមែនទេតែចង់លុយដល់ញើសឈាមខ្លួនឯងមិនញើសឈាមក្បាត់ជាតិទេមែនទេបើចង់មែនហូមួយមើលអញនិយាយពីផ្លូវស្ទះបងប្អូនក៏ថាញ៉ែក្មួយអើយស្ទះមិនអីទេបាតកម្មឲ្យតែឈ្នះទៅតស៊ូទាំងអស់គ្នាផ្លូវហ្នឹងមិនបាតកម្មក៏ស្ទះដែរធ្វើឲ្យជាប់ហ្នឹងមែនទេបើមែនហូមួយមកអញនិយាយពីរឿងបាត់ដៃទី3លោកអើយស្ងាត់ស្ងាត់ខំតែឆ្ងល់បាត់ដៃទី3ហ្នឹងស្អីគេចេញមកពីណាពិសាមិញឡើងទៅជួនបាត់នោះបាត់ដៃទី3គេហ្នឹងណាមែនទេបងប្អូនហូស្រស់ស្រស់គ្នាមួយមើលសំហូឆ្លងកាយបងប្អូនពលករនៅស្រុកគេមួយនឹកពួកគាត់ទេអញ្ចឹងយើងធ្វើបាតកម្មពួកគាត់ចូលរួមជួយលើកទឹកចិត្តយើងមកវិលក្នុងស្រុកយើងវិញមែនទេអីឲ្យបងប្អូនខ្មែរយើងចំណាក់ស្រុកទៅជាយន្តហូរចូលខុសច្បាប់ពេញប្រទេសមែនទេវាមិនសមសំបីតែផ្ទះប្រជាពលរដ្ឋយកអត្រាតឈូសខ្ទេចខ្ទីអស់លីដោយបរិយកលាបឹងកក់ជាដើមមែនទេមិនសមទេលោកឲ្យលោកឲ្យចង់ឲ្យសួរតែខ្លួនឯងខុសអីអត់ចេះខ្មាស់គេអមៃអ៊ំអូយសើគឺគាត់អាលាក់មួយមើលអូយខ្មាស់គេណាមិនត្រឹមតែគម្រាមគេមិនខ្លាចទេឥឡូវយកបលាលួប្រពន្ធផ្ទះខ្លួនឯងមើលតែគុកអីហ្នឹងវាមិនតែមានតែណាគេយកបលាលួពន្ធផ្ទះខ្លួនឯងទេមែនទេបើចង់មែនហូមួយមកអញនិយាយពីរឿងរដ្ឋធម្មនុញ្ញលោកឲ្យលោកអំឯងអង្គុយលើច្បាប់ជាង30ឆ្នាំនិយាយរឿងរដ្ឋធម្មនុញ្ញមានអ្នកណាគេជឿអត់អត់ជឿទេមែនទេបើមែនហូមួយទៀតមកអូយបើនិយាយរឿងមួយទៀតគាត់ណាតច្រកគាត់ទៅគ្រប់សន្យាបានមួយចាញ់ឆ្នោតឈប់ធ្វើបន់ឥឡូវអត់ឃើញធ្វើបន់មែនទេបើឃើញមែនបើអត់ឃើញមែនហូមួយមើលឲ្យស្មានតែចេះធ្វើបន់អម៉ែងតែម្នាក់អីគេរាប់លានអ្នកនឹងធ្វើបន់មិនកើតអីមែនទេអត់អំសែនទៅពួកខ្ញុំធ្វើបន់បានតើបើធ្វើបន់បានហូមួយមកអីយូរយូរចង់គម្រាមលោកមិនចង់គម្រាមតែឥឡូវវាយលោកទៀតណោះដល់មិនលឹងផងណាល្បីដល់កាលមុននៅវត្តសោះហ្នឹងណាហូទឺគាត់លេងមួយមើលអត់ខ្លាចទេអ៊ំអើយខ្លាចតែម៉ែដែរខ្លាចឡើងនិយាយមេក្រូណាមែនទេហូលើកទឹកចិត្តខ្លួនឯងមួយមើលបងប្អូនអើយខ្លាចគេគម្រាមអត់នោះខ្លាចអត់បើអត់ខ្លាចហូមួយទៀតមកសុំសួរបងប្អូនតាមត្រង់មកហ្នឹងមកស្ម័គ្រចិត្តមែនមានគេបខំឲ្យមកអត់អូយនិយាយពីទូទួគេផ្សាយវិញចូលរួមរាប់សែននាក់សឹងតែកន្លះលាននាក់ដឹងគេផ្សាយចូលរួមប្រមាណទេ5000នាក់វាមិនសមអត់មានខ្វាក់ភ្នែកទេមើលឃើញដែរតាមមិនក៏បន្លំទៀតព្រោះក៏គាត់ស៊ីស៊ូមួយកោចបបានឥឡូវចង់បន្លំរឿងតួលេខមនុស្សចូលរួមទៀតមែនទេហូឌឺលេងមួយមើលគាត់ថាយ៉ាក្មួយអើយចេះតែ